បាទសួស្តីអរលោកស្រីបងប្អូនសិស្សានុសិស្សទាំងអស់ទីស្លាញ់រាប់អានបាទនៅក្នុងវីដេអូនេះខ្ញុំបាទសូមលើកយកសិទ្ធិសរសើរនឹងពាក្យមួយទៀតបាទគឺពាក្យអបាទអនិងកមួយទៀតអកនិងរតនខិតបាទថាតើពាក្យទាំងពីរនេះមានអត្ថន័យយ៉ាងណាសូមអរលោកស្រីបងប្អូនទាំងអស់រីករាយតាមដានជាមួយនឹងការបង្ហាញដូចតទៅបាទសូដោយនឹងពាក្យអនេះគឺអពាក្យសរសេរអកមួយទៀតអកនឹងរនេះមានន័យថាអសរសេរថាអកនេះជាកិរិយាសព្ទមានន័យថាចាប់ចំណីអាហារក្រៀមផង់ឬភេសជ្ជៈស្ងួតផង់ជាដើមពេញទូកដៃហាមាត់ធំងើយពងឧទាហរណ៍អប្រអួលអអំបុកអកឆ្នាំផង់បាទអញ្ចឹងអកនេះយើងឆ្នាំបេតិកយាស័ព្ទដែលយើងតម្លោប្រើនេះគឺអកអំបុកបាទជាដើមបាទមួយទៀតដែរគឺអកអកឆ្នាំបេតិកនាមនេះមានន័យថាមច្ឆុបាទមច្ឆុបាតកៈសត្វមួយប្រភេទសម្បុលខ្លួនខ្មៅស្រអាប់មេធុំកន្ទុលបន្តិចជាងកុកខ្មៅឧទាហរណ៍សត្វអជាសត្វមានចិត្តស្មោះអាឡោះអាឡៃហ៊ូទំនងបាទអញ្ចឹងអនេះសត្វធំជាធំជាងក្អែកបាទសត្វអនេះណាតែមិនមែនខ្មៅដូចក្អែកទេគឺរឿងបបផេះបាទមួយទៀតគឺអករតនខិតយើងអានថាអដែរថ្នាក់វិជ្ជានាមមានន័យថាអ្នកមិនធ្វើការអ្វីអរណាឧទាហរណ៍អយាយចាស់ទុំដែលព្រះបរមកោដខ្សាត់ខ្សានបរមកោដខ្សត្រីខ្សានត្រង់ប្រុសប្រទៀនងារទាំងប៉ុន្មានដើម្បីឲ្យបានទុកជាប្រគេបាទនេះគឺពាក្យអនេះឯងដូចជាពាក្យយាយអកបាទនៅក្នុងរឿងយើងចំណាំមើលយាយអកបាទយាយអកហ្នឹងដូចជាអ្នកដូចជាមេដោះអញ្ចឹងណាបាទមេដោះបុត្រាបុត្រីរបស់ស្ដេចណាយាយអកបាទអញ្ចឹងពាក្យដែលខ្ញុំមក